នេះបង Ampli DIY នេះគឺជាគ្រឿងមកទឹកលេខថ្មីទេគ្រឿង Ampli Mini នេះគ្រឿងមកទឹកហើយ switching វាក៏មកទឹកដែរតែគ្រឿងអានេះអា2000វ៉ាត់នេះគឺថ្មីបងថ្មីថ្មីចាស់ឈ្ងុយលិតបានហើយអានេះដោយសារខ្ញុំអត់មានឌុយអញ្ចឹងខ្ញុំដាក់ចឹងទៅតទៅក្របសាប់តទៅក្របសងពីរច្រកហើយអានេះមានមីក្រូជាប់នៅខាងក្នុងមីក្រូពួក smart ថ្មីច្រៀងមានកន្លែងមើលវ៉ុលមានអឺ តាហាលនេះមកតាហាលវល់មកតាហាលមកនិសាភ្លើងហ្នឹងសេរីឡើងបាន3 3 10វ៉ុលតែវាសូលើនេះអឺវាសូ13វ៉ុលអញ្ចឹងអាតាហាលនេះវាស៊ី12វ៉ុលដល់ពេលយើងឡើង13វ៉ុលវ៉ុលឡើងងងហ្មងមកតាហឹងដែរតែវាត្រជាក់ពេលយើងតេស្តចាក់ស្ដែងយើងស្ទាបនៅនេះវាត្រជាក់រហូតវាអត់ក្តៅហើយអានេះអានេះ60វ៉ាត់ពីរច្រក តែវាយសាប់នេះ2000វ៉ាត់អញ្ចឹងវា2120វ៉ាត់ហើយការប្រើភ្លើងគឺយើងប្រើតែមកច្រកទេយើងប្រើខាងក្រោយនេះអានេះអឺខ្ញុំដូរខ្សែខ្ញុំអត់ប្រើខ្សែហ្នឹងទេខ្ញុំប្រើខ្សែអំពែធំហើយខាងក្នុងក៏ភ្ជាប់ទៅខ្សែធំដែរហើយអានេះយើងមានដោតម៉ៃដោតហ្គីតាមាន USB មានអីធម្មតាដូចរបស់វាសៀនអញ្ចឹងតែអា ampli នេះមកទឹកទេបងគ្រាន់ថាអា ampli ខាងលើនេះគឺថ្មីអញ្ចឹងអានេះខ្ញុំរៀបប្រើខ្លួនឯងទេគ្រាន់តែខ្ញុំ review ឲ្យបងបងឃើញទឹកដៃអញ្ចឹងណាក៏ឡងថ្ងៃមកចង់ឲ្យរៀបចង់ដែរគេរៀបបានដូចគ្នាបងដាក់គ្រឿងថ្មីតែតម្លៃដឹងតែថ្លៃអានេះអត់ធូរទេថ្លៃដោយសារគ្រឿងថ្លៃទាំងអស់។